ទឹកធៀបកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងខ្លាំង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 
ទឹកពីបកណ្ដុងពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 
ទឹកធៀបកណ្ដុងពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 
ទឹកភាពកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពកណោពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពកណោពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 
ទឹកពីបកណ្ដុងពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 Thank you.
ទឹកធៀបកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ិទ្ធភាពក្នុងពេលនេះភ្លៀងខ្លាំងយ៉ាងមិនទឹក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 ភាពក្នុងពេលនេះភ្លៀងខ្លាំងយ៉ាងមិនទ
ទឹកធៀបកណ្ដុងពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 
ទឹកភាពកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពកណោពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពក្នុងពេលនេះភ្លៀងខ្លាំងយ៉ាងមិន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 
ទឹកពីបកណ្ដុងពេលនេះភ្លៀងខ្លាំងយ៉ាងធ្ងន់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 
ទឹកភាពកណ្ដោពេលនេះភ្លៀងខ្លាំងយ៉ាងមិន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